សូមស្វាគមន៍ការចូលមកកាន់វីដេអូបង្ហាញពីរបៀបនៃការចុះចំណាយទូទៅនៅក្នុងក្រុមហ៊ុននៅក្នុងកម្មវិធី Ksoft ជាឧទាហរណ៍យើងចង់ចុះចំណាយភ្លើងចំនួន$350ដូច្នេះជាដំបូងសូមចូលទៅកាន់ General Ledger រួចជ្រើសរើស Cash Payment បន្ទាប់មកសូមចុចទៅលើប៊ូតុង New សូមជ្រើសរើស EDC ហើយខ្ញុំនឹងចំណាយចេញពី Cash on Hand សូមជ្រើសរើសបុគ្គលិកដែលបានចំណាយសូមបំពេញថ្ងៃខែចំណាយរួចសូមបំពេញលេខយោងនៅក្នុងនេះខ្ញុំនឹងចំណាយទៅកាន់ Account Equity ហើយខ្ញុំនឹងបរិយាយថា EDC និងចំនួនទឹកប្រាក់គឺ$350ហើយនៅខាងក្រោមនេះខ្ញុំនឹងបរិយាយថា Electricity Bill ជាចុងក្រោយសូមចុចទៅលើប៊ូតុង Save ពេលនេះការចុះចំណាយរបស់យើងគឺបានជោគជ័យសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ Ksoft